ដែលនៅទីនេះនឹងតាមគេថាឥឡូវនេះចង់រួមទៀតអត់បាទតែបើចង់ខ្ញុំសុំសួរមួយសិនសុខសប្បាយជាទេបាទបាទនៅពេលនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយជាមួយខ្ញុំបាទមួយបាត់ទៀតដូចតទៅបាទអូយមិនសុំទៅណាអូយយ៉ាងទីសុំសាទៅនេះមិនខ
ុណបាទអរគុណដល់ស្មូតចិត្តដៃពុកម៉ែបងប្អូនទាំងអស់គ្នានៅពេលនេះរួមជាមួយខ្ញុំបាទមួយបទទៀតដូចតទៅបាទពីស្នាក់បងប្អូនបាទនៅទីនេះផ្ទាល់បាទជួយទៅដល់ពេជ្រថៃបាទជម្រាបសួរអើឥឡូវនេះឃើញបាទស្រីខ្មៅឃើញថៃអត់ហ៎ឃើញអត់ថៃនៅមុខនឹងតាលើតែសលេងនេះឯនៅមុខនេះអូនៅក្រោមនេះបាទស្រីពេជ្រពីការហើយនេះហ៎បាទ
សុខសប្បាយអត់ថៃបាទខ្ញុំសុខសប្បាយមីងចុងមីងសុខសប្បាយអត់សុខសប្បាយចុះពូវិញបាទពូសុខមកកាផ្លេហ្នឹងបាទចាំងាយណាចាថ្ងៃហ្នឹងមកសាយកោធំហ៎សាយកោសាយកោនេះ5តលឹងអូមានសហ៎ហ៎បាទមើលថ្ងៃនេះបាទអូអានេះគេហៅពេជ្រសមែនមិនពេជ្រសកលៃសមកកលៃសកលៃសសុតបាទកលៃសមាននៅទូតពងច្បាស់កលៃមកអូហើយអាវកាត់នៅណាអាវបាទអាវកាត់នៅម៉ោងនៅម៉ោងអូអ្នកបាក់កាត់បាត់ដបងហ៎បាទអូចុះខោខោខោបាត់ដបងដែរអាវក្នុងនេះឲ្យកាត់អាវឆ្នៃទិញទិញទៅណាបាទអាវក្នុងទិញទៅណាទិញនៅផ្សារអពុយស្ដាយអូហើយចុះខោក្នុងមួយទៀតខោក្នុងមួយទៀតខោក្នុងខោក្នុងពាក់លេខបាទខោក្នុងពាក់លេខបាទ24ងូមកក្តាប់ស្មើលេខ20ទេតាដាក់ធំណាស់តាឯបួនអើកូនថៃនិយាយថាតាមរស់សីខ្មៅឃើញនៅឃើញនៅខ្ញុំតាមរស់មួយថ្ងៃហើយហើយខ្ញុំនឹងជួបមិញនេះបើនំពេញឡានម៉ូតូខាប់ពេញដីចឹងណូបងប្អូនពូមីងច្រើនណូមើលមុខមើលខ្មៅខ្មៅច្រើនខ្មៅអូសីខ្មៅគាត់ធ្វើមុខកញ្ញូញៀតទៅណាចៃនឹងអាមខ្មៅនឹងអឺហ្នឹងហើយហ្នឹងគេចោលទៅអូនបងແນ່អូឃើញហើយចឹងលើហោឃើញហើយឃើញហើយឃើញស៊ីខ្មៅណាវើនឹងមកអង្គុយមើលអាខ្មៅអាខ្មៅក្អីទីម៉ានក្អីទីម៉ាននោះក្អីទី2ក្អីទី2ឃើញហើយស្រីខ្មៅរបស់ថៃឃើញហើយចង់សាជើមិនដឹងទៀតគេថាតាមរោទៅតែឃើញហ្នឹងគូព្រេងគូព្រេងគូគាត់គូទ្រនាប់ដួងចិត្តហ្នឹងបាទតើតែមកឆាអ៊ីឈីតានបានឃើញស្រីខ្មៅនងបាទអូខ្ញុំសូមអរគុណអ៊ីឈីតានមែនទែនខ្លាំងហ្មងនេះហាកុំបានគុណអ៊ីជីតានកុំអីក៏មិនបានមកច្រៀងហើយនឹងឃើញស្រីខ្មៅសង្សារខ្ញុំដែរឥឡូវជាមកឃ្លៀទៀតមកឃ្លៀទៀតឃើញជាមកឃ្លៀទៀតខ្មៅអើយខ្មៅបងតាមរកខ្មៅឃើញហើយខ្ញុំនៅកន្តើយចាំមករួមលេងនឹងបងខ្មៅអើយខ្មៅឡើងមកណាអឺឡើងមកឡើងមកខ្មៅមិនឡើងមកបងនឹងរួមតាមនាងឯងគេបានប្រកាសច្បាស់ហ่าគេថាបើសិនជាអត់ឡើងមកទេចាគេរន់តែម្នាក់ឯងរន់តែម្នាក់ឯងគូព្រេងគេថាគូព្រេងគូគួបព្រេងមិនព្រាត់តែបើគេពុករត់ព្រាត់ឯងតែតែគេបងរត់ព្រាត់ឯងយកមួយទៀតឥឡូវហត់នៅបាទនៅបាទថៃហត់នៅខ្ញុំហត់ហើយចង់បាននេះអ៊ីស៊ីតានអត់ចង់បាទចង់អូយចង់ឥឡូវជូនមកដោះភ្លាមតែម្ដងបាទចាតែគូមូលឲ្យសិបិចជួយមូលតិចមកកាប់បាត់អ៊ីស៊ីតានប៉ប៉ាន់ថៃហ្មងប្រមូលមកបាទខ្ញុំតែខំចេញខ្ញុំបន្តិចទុកខ្ញុំអត់ទុកខ្ញុំអត់មកយីស្ដឹងល្អមណាទុកខ្ញុំអត់អោបោកឯងមូលសោះហើយតើអូនឲ្យឆ្ងាយមែនជូនប៉អូនឲ្យឆ្ងាយមែនជូនប៉ឆ្នាំថ្មីជូនប៉ណាយកណាយកណាតិតបាទនឹងឯងកបៃតូចហ៎ចាំទៅវិញលបៃយូរឯងគេថាកបៃតូចនេះហើយសិតតាញ៉ាំញ៉ាំមកលឿនបាទសុំញ៉ាំមកបាទហ្នឹងឥឡូវភ្លក់បានបើសិនអត់ត្រូវមិនឲ្យខ្ញុំຕົកនោះមកញ៉ាំមកឈូតមួយបាទឆ្ងាញ់ញ៉ាំអូយមួយទៀតសិនអីឆ្ងាញ់តោះអីមួយទៀតនេះអត់ថាថែមទៀតថែមទៀតអត់ថែមទៀតថែមថែមអូដាក់ចោលលើដាក់ចោលលើអូឆ្ងាញ់ឈីដាក់ចោលលើបានដកហៅលើមិនដែរមិញអូយរោមិនបានទេផាលីជីតាន់ចូលដល់ក្នុងនេះឆ្ងាញ់ណាស់ឆ្ងាញ់ណា
ងាយរួមធ្វើជាជិះនេះម៉េចឆ្ងាញ់នេះត្រូវរាន់ទៀតណាអឺជិះផ្សេងពេលបាញ់ចូលឆ្នាំខ្មែរខាងមុខនេះពុកម៉ែបងប្អូនអឺពេលជួបជុំក្រុមគ្រួសារអញ្ចឹងណាចាទិញអឺអ៊ីជីតានេះជួយម្នាក់ម៉ានទិញម្នាក់ម៉ានទិញអ៊ីជីតានេះជួយឪពុកម្ដាយជួយឪពុកម្ដាយបានបងនេះត្រូវរាន់ទៀតណាអរគុណអញ្ចឹងបាទប្រខែណាអញ្ចឹងបានន័យថាអ៊ីជីតានជួលមកអត់អស់លុយទេនេះបាទហើយអឺណាមួយ100លានណាមរុយលឹងថាជាអ្នកមានមួយបាត់បាទហើយណាមួយអីគេទូរស័ព្ទទៀត iPhone 8បើ6 2i បើច្រើនណាហើយម៉ូតូទៀតម៉ូតូទៀតអូនោះម៉ូតូទៀតណាអរគុណបាទថៃនៅមានប័ណ្ណចម្រៀងវគ្គក្រោយបាទមួយមួយយ៉ាងច្រៀងជាមួយមួយយ៉ាងណាពិសេសទៀតបាទអញ្ចឹងបងប្អូនកុំភ្លេចរងចាំនៅវគ្គក្រោយជាបន្តទៀតសម្រាប់វត្តមានរបស់ពេជ្រថៃក៏ដូចជាមូរិយាអរគុណច្រើនបាទសម្រាប់ពេលនេះពីកម្មវិធីរបស់យើងអនុញ្ញាតសម្រាប់មួយផ្លែតសិន